បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាបន្តិចអំពីការអ្នកទាំងអស់គ្នាដែលគាត់អត់ចេះប្រើប្រាស់នៅលើកុំព្យូទ័រអញ្ចឹងណាអ្នកទាំងអស់គ្នាដែលគាត់បានតឡើងកម្មវិធីនៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាប៉ុន្តែអ្នកទាំងអស់គ្នាចង់លុបវិញអត់ដឹងថាលុបតាមណាពេលខ្លះអ្នកទាំងអស់គ្នាគាត់ទៅលុបនៅលើ desktop នោះគឺវាអត់ទេតើអ្នកទាំងអស់គ្នាចូលលុបទៅក្នុងបាត់អញ្ចឹងអ្នកទាំងអស់គ្នាទៅតាមដានជាមួយខ្ញុំគ្នាបាទឥឡូវនេះគាត់អ្នកទាំងអស់គ្នាគាត់ទៅចូលនៅលើនេះមកណានេះថា Try here to search ចុចមកបាទឃើញនេះហើយអ្នកនរគ្នាគាត់ឲ្យគេថា control បាទ control panel បាទ control panel នេះ control panel ហើយចុចលើនឹងមកបាទបន្ទាប់មកអ្នកនរគ្នាចុចពីថា program បន្ទាប់មកទៀតអ្នកនរគ្នាគាត់នឹងចុចពីថា program and feature បន្ទាប់មកអ្នកនរគ្នានឹងឃើញរូបរាងនៃកម្មវិធីដែលបានតឡើងលើកុំព្យូទ័ររបស់អ្នកនរគ្នាណានេះគឺជាកម្មវិធីរបស់ខ្ញុំដែលខ្ញុំបានតឡើងទៅលើកុំព្យូទ័ររបស់ខ្ញុំឥឡូវខ្ញុំដាក់លេខធំបន្តិចចូលមើលបាទឥឡូវអ្នកនរគ្នាឧទាហរណ៍ថាអ្នកនរគ្នាបានតឡើងកម្មវិធីណាមួយទៅលើកុំព្យូទ័ររបស់អ្នកប៉ុន្តែអ្នកនរគ្នានិយាយថាចង់លុបវិញអញ្ចឹងណាចង់ uninstall ចោលវិញឥឡូវនេះខ្ញុំបង្ហាញនៅលើកម្មវិធីមួយដែលយកគំរូរបស់អ្នកនរគ្នាសម្រាប់អ្នកនរគ្នាទៅតាមប៉ុន្តែគាត់ថាកម្មវិធីខ្លះវាខុសៗគ្នាអញ្ចឹងណាដូចថាដែលកម្មវិធីខ្លះវាខុសគ្នាវាដូចគ្នាទេអញ្ចឹងកម្មវិធីខ្លះវាមានការលុបផ្សេងគ្នាអញ្ចឹងហើយប៉ុន្តែគាត់ថាលុបវាស្ដីដូចគ្នាទេអញ្ចឹងអ្នកនរគ្នាគាត់និយាយថាមកស្ដាំឬមួយក៏ Hyperpad របស់អ្នកនរគ្នាអ្នកគាត់ចុចពីរដងទៅក៏វាចេញពីថា uninstall ហើយមកចុច uninstall មកបាទបន្ទាប់មកអ្នកនរគ្នាគាត់ចុចពីនេះទៅបាទស្រេចនេះគឺខ្ញុំសម្រាប់លុបកម្មវិធី Team Viewer បាទឥឡូវនេះចុចពីថា remove setting ទៅបាទ uninstall ពេលនោះវានឹងដើរចប់និយាយទៅកម្មវិធីដែលយើង install គឺវាមានកម្មវិធីខ្លះខុសៗគ្នាអញ្ចឹងណាខ្ញុំចង់និយាយអញ្ចឹងណាមានន័យថាកម្មវិធីខ្លះវាដូចគ្នាទេវាលុបការលុបផ្សេងៗគ្នាគាត់អ្នកនរគ្នាធ្វើតាមការណែនាំនៃកម្មវិធីដាក់ឲ្យមកទៅអ្នកនេះគាត់ចុចតាមគេហ្នឹងទៅណាអញ្ចឹងវានឹងលុបហើយបាទហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំឲ្យអ្នកនរគ្នាចូលដល់កម្មវិធីដែលត្រូវលុបនៅក្នុងកុំព្យូទ័ររបស់អ្នកឲ្យបានណាបាទហើយខ្ញុំសូមបញ្ចប់វីដេអូខ្ញុំត្រឹមហ្នឹងបាទហើយសូមអរគុណច្រើនបងប្អូនអ្នកនរគ្នាដែលតាមដាននៅវីដេអូរបស់ខ្ញុំបាទ